នេះគឺជាតុការងាររបស់ខ្ញុំនៅចំកណ្ដាលតុនេះមិនមានកុំព្យូទ័រទេហើយត្រូវបានជំនួសវិញដោយ tablet ដ៏ស្ដើងមានថាមពលខ្លាំងអេក្រង់ប្រភេទ flexible OLED លាតដល់ game និងអាចប្រើកម្មវិធី Word Excel PowerPoint ដូចនៅលើកុំព្យូទ័រអញ្ចឹងខ្ញុំតែងតែគិតក្នុងចិត្តថានៅថ្ងៃអនាគតកុំព្យូទ័រដែលខ្លាំងនឹងកាន់តែតូចហើយស្ដើងទៅដូចជា tablet ហើយចំណែក tablet នឹងកាន់តែខ្លាំងហើយធ្វើការងារបានច្រើនទៅដូចជាកុំព្យូទ័រអញ្ចឹងមើលទៅអនាគតដែលខ្ញុំនិយាយមុនហ្នឹងអាចនឹងខ្លាចពីការពិតប្រដៅជាមួយនឹង flagship tablet ថ្មីមួយរបស់ក្រុមហ៊ុន Huawei គឺ Huawei Matepad Pro 13.2 មួយនេះចំណុចមួយដែលអាចញែកចែកពីគ្នាដាច់តែម្ដងរវាងកុំព្យូទ័រហើយនឹង tablet នោះគឺកម្មវិធីឬក៏ software ដែលយើងប្រើប្រាស់សម្រាប់បំពេញការងារប្រចាំថ្ងៃរបស់យើងដូច្នេះដើម្បីប្រើប្រាស់ Huawei Matepad Pro 13.2 នេះជាកុំព្យូទ័រប្រចាំថ្ងៃបានតែម្ដង Huawei បានផ្ដល់កម្មវិធី WPS PC Level Office 2.0ដែលមានតម្លៃ69.99 ដុល្លារក្នុងមួយឆ្នាំជូនដល់ម្ចាស់ Matepad Pro 13.2 នេះប្រើប្រាស់ហ្វ្រីពេញមួយជីវិតតែម្ដងបូករួមជាមួយនឹងហ្វុនខ្មែរ Unicode ជាង300ហ្វុនដែលអាចវាយនៅលើ keyboard បានដូចនៅលើកុំព្យូទ័រអញ្ចឹងចំណែកក្តារចុចដែលមានមកស្រាប់នេះក៏អាចវាយខ្មែរ Unicode បានដូចការវាយនៅលើកុំព្យូទ័រអញ្ចឹងដែរសម្រាប់អ្នកដែលបានសួររកលទ្ធភាពក្នុងការដោតភ្ជាប់ tablet នេះទៅកាន់ monitor projector ឬក៏ printer កាលពីវីដេអូមុនឥឡូវនេះខ្ញុំចង់ប្រាប់ថា Huawei Matepad Pro 13.2 នេះគឺអាចធ្វើបានហើយចំពោះ monitor របស់ខ្ញុំវិញគឺវាមានសមត្ថភាពក្នុងការបញ្ជូនរូបភាពនិង power delivery តាមរន្ធ USB Type C ដូច្នេះគឺវាកាន់តែងាយស្រួលព្រោះថាយើងអាចបញ្ជូនរូបភាពផងនិងសាកថ្មផងនៅក្នុងខ្សែតែមួយនៅពេលដែលទិញ Matepad Pro 13.2 នេះអ្នកទាំងអស់គ្នានឹងទទួលបានកាដូជាច្រើនដែលសរុបជាទឹកលុយប្រហែលជា500ដុល្លារហើយនៅក្នុងនោះក៏មាន Huawei Smart Keyboard តម្លៃ329ដុល្លារនេះដែរវាគឺជាក្តារចុចកម្រិតស្តង់ដារ laptop ទាំងទំហំទាំងជម្រៅនិងសំឡេងឆ្លើយតបអមជាមួយនឹង trackpad ធំទូលាយមួយដែរក្តារចុចនេះមាន smart harmony ឆ្វេងឬក៏ស្ដាំដើម្បីឆ្លាស់កម្មវិធី harmony l ដើម្បី lock screen និង harmony shift s ដើម្បី screenshot អមរៀប3មកឆ្វេងឬក៏ទៅស្ដាំដើម្បីឆ្លាស់កម្មវិធីក្តារចុចមួយនេះគឺជាឈុតជាមួយនឹងស្រោមការពារខ្នងខាងក្រោយប្រភេទដៃឆក់ដែលមានជើងទម្រងាយស្រួលប្រើជាទម្រង់ laptopតែយើងក៏អាចប្រាច់វាចេញពីគ្នាបានដែរទៅតាមស្ថានភាពកន្លែងអង្គុយធ្វើការរបស់យើងឥឡូវយើងងាកមកមើលការរចនារូបរាងទូទៅរបស់ tablet មួយនេះវិញម្ដងវាមានកម្រាស់ស្ដើងមែនទែនត្រឹមតែ 5.5 មីលីម៉ែត្រទេនិងមានទម្ងន់580ក្រាមចំណែកអេក្រង់ទំហំ 13.2 អ៊ីងនេះចូលខ្នាតអេក្រង់ laptop ហើយវាក៏ជាអេក្រង់មួយក្នុងចំណោមអេក្រង់ដ៏ល្អបំផុតដែលធ្លាប់មាននៅលើ tablet ហើយអ្វីដែលយើងឃើញតែកភ្នែកមុនគេនោះគឺវាលាតសន្ធឹងដល់កែមសងខាងនិងលើក្រោមបើគិតជាភាគរយនៃផ្ទៃអេក្រង់គឺលាតបាន 94% ឯណោះអេក្រង់នេះមានបន្ទះបង្ហាញជាប្រភេទ flexible OLED មាន resolution 2.8K គាំទ្រការបង្ហាញពណ៌ display P3 10bit និង HDR Vivid ដែល peak brightness របស់វាលោតឡើងទៅដល់1000 nits ឯណោះ refresh rate របស់វាអាចលោតទៅដល់144Hz ឬក៏អាចបដូរទៅតាមប្រភេទកម្មវិធីដែលយើងកំពុងបើកក៏បានដើម្បីសន្សំថាមពលថ្មហើយអេក្រង់នេះក៏ទទួលបានការបញ្ជាក់ពី standard ផាសុកភាពភ្នែករបស់ TUV Eye Comfort 3.0 ផងដែរតាមការសង្កេតមើលរបស់ខ្ញុំអេក្រង់ OLED នេះគឺវាអត់បង្ហាញពណ៌ដិតខ្លាំងដូចអេក្រង់ OLED ផ្សេងៗដែលខ្ញុំធ្លាប់ឃើញទេខ្ញុំគិតថាអ្នកប្រើប្រាស់មួយចំនួនគេអាចនឹងចូលចិត្តអេក្រង់ដែលមានពណ៌ដិតខ្លាំងប៉ុន្តែសម្រាប់ខ្ញុំគិតថាកម្រិតពណ៌ប៉ុណ្ណេះគឺវាល្អទាំងសម្រាប់ការកំសាន្តទាំងសម្រាប់ការធ្វើការរយៈពេលយូរៗប៉ុន្តែបើនិយាយដល់ការកំសាន្តអ្នកដែលបានឮសំឡេងចេញពី Stereo Speaker របស់ Huawei Matepad Pro 13.2 នេះផ្ទាល់គឺដឹងតែភ្ញាក់ផ្អើលខ្លាំងមែនទែនមកទាំងកម្ពស់សំឡេងឮខ្លាំងទាំងសំឡេងស្រឡះល្អហើយបើសិនជាយើងស្ដាប់ចម្រៀងវិញគឺឮឧបករណ៍ភ្លេងនីមួយៗបែកចែកពីគ្នាដាច់ៗតែម្ដង For centuries there was harmony បើសិនជាឲ្យខ្ញុំធៀបជាមួយនឹង tablet ដតីឬក៏ laptop មួយចំនួនដែលខ្ញុំធ្លាប់តេស tablet មួយនេះគឺឈរនៅលើកំពូលតារាងអីចំពោះផ្នែកគុណភាព speaker របស់វាប៉ុន្តែទោះបីជាសំឡេងល្អយ៉ាងណាក៏ដោយក៏យើងមិនមែនចេះតែអាចបើកឮគ្រប់ពេលវេលានោះដែរអញ្ចឹងឆ្លៀតពេលនេះខ្ញុំសូមណែនាំកាសប្រភេទ open ear ថ្មីមួយដែលមានចំណុចគួរឲ្យចាប់អារម្មណ៍មែនទែនដល់អ្នកទាំងអស់គ្នាហើយវាមានឈ្មោះថា Huawei Free Clip កាសនេះមានការរចនាប្លែកមើលទៅដូចជាកវលដែលយើងអាចពាក់ជា fashion លម្អទៅជារបស់យើងបានផងដែរយើងអាចពាក់ខាងណាមកខាងឆ្វេងខាងណាទៅខាងស្ដាំក៏បានព្រោះវាមានរាងដូចគ្នាហើយវាក៏ស្គាល់ left right ដោយស្វ័យប្រវត្តិថែមទៀតផង
ការនេះយើងអាចពាក់វាធន់ទៅនឹងញើសឬក៏សំណើមបានដោយសារតែវាមាន rating ការពារ IP54 ហើយសំឡេងរបស់វាពីរោះបុកបាសល្អហើយយើងនៅតែអាចបន្តស្ដាប់ឮសំឡេងបរិយាកាសជុំវិញបានដដែលដោយសារតែវាគឺជាប្រភេទកាស open ear កាសនេះបានបំពាក់មកជាមួយនឹងបច្ចេកវិទ្យា AI call noise cancellation សម្រាប់កាត់សំឡេងរំខាននៅពេលដែលយើងនិយាយទូរស័ព្ទថែមទៀតផងកាសនេះវាមានទម្ងន់ស្រាលដូច្នេះយើងអាចពាក់វាយូរក៏បានដែរណាមួយគឺដោយសារតែវាអត់ញាត់ចូលទៅក្នុងរន្ធជាតិរបស់យើងទេហើយក៏មើលឃើញវាស្រាលចឹងមែនណាប៉ុន្តែថ្មវាគឺអាចស្ដាប់បានជាប់រហូតដល់8ម៉ោងហើយបើសិនជាយើងបូករួមជាមួយនឹងស្រោមរបស់វាទៀតគឯងអាចប្រើបានរហូតដល់36ម៉ោងឯណោះចំពោះផ្នែកកម្លាំងម៉ាស៊ីនវិញ Huawei Matepad Pro 13.2 នេះដំណើរការដោយ Harmony OS 4.0មាន RAM 12GB និង Storage 256GB ទៅធ្វើការសាកល្បង Edit Loop Thought ដែលខ្ញុំ Edit ជា File RAW តែម្ដងថតចេញពីកាមេរ៉ាទំហំ24 Megapixel របស់ខ្ញុំហ្នឹងអញ្ចឹងខ្ញុំអាច Edit នៅលើកម្មវិធី Lightroom Mobile បានក្រៅពីនឹងទៀតខ្ញុំក៏បានសាកល្បងកាត់វីដេអូក៏ដូចជាសាកល្បងការលេងហ្គេមឃើញថាវាដំណើរការបានរលូនល្អគាត់ថា tablet ធំបែបនេះបើយើងយកទៅកាត់វីដេអូគឺស្រួលប៉ុន្តែបើសិនជាយើងយកទៅលេងហ្គេមនោះតែលេងហ្គេមដែលប្រើដៃតែលេអាហ្នឹងទៅស្រួលលេង tablet ទាំងមូលនេះគ្រប់គ្រងថាមពលដោយថ្មទំហំ 1100 mAh និងគ្រប់គ្រងការសាកថ្មល្បឿនលឿន 88 W ចំពោះការមើលវីដេអូជាប់យើងអាចមើលបានរហូតដល់ខ្ទង់10ម៉ោងជាងហើយការសាកថ្មចូលវិញពី 20% ទៅ 100% ចំណាយពេលលើស1ម៉ោងបន្តិចស្ដាយដែរដែលខ្ញុំអត់ចេះគូររូបអ្នកទាំងអស់គ្នាព្រោះថា Huawei M Pencil ចំនួនទី3នេះគឺជាបិចដំបូងគេបំផុតហើយដែលគ្រប់គ្រងកម្រិតសង្កត់ជាង 10,000 កម្រិតមានន័យថាអារម្មណ៍នៃការគូររូបឬក៏សរសេរអក្សរដែលប្រើ M Pencil ចំនួនទី3នៅលើ Huawei Matepad Pro 13.2 នេះព្រៀបបានទៅនឹងការគូសវាសនៅលើក្រដាស់មែនទែនអញ្ចឹងខ្ញុំគិតថា tablet គេមិនមែនផលិតមកសម្រាប់យកមកថតរូបអ្វីទេប៉ុន្តែខ្ញុំក៏នៅតែឃើញមានអ្នកលើក tablet ដើម្បីថតរូបមួយមួយដែរអញ្ចឹងហើយ Huawei បានដាក់កាមេរ៉ាក្រោយ2គ្រាប់គឺ13 megapixel សម្រាប់ថតប្លង់ទូលាយធម្មតានិង8 megapixel សម្រាប់ថតប្លង់ទូលាយខ្លាំងខ្ញុំគិតថាការដាក់កាមេរ៉ាបែបនេះអាចនឹងមានប្រយោជន៍ចំពោះអ្នកដែលរៀនខាងអេស្ទេតិកឬក៏ធ្វើការខាង interior design ជាដើមខ្ញុំធ្លាប់ឃើញនៅសកេគេមានធ្វើយ៉ាងហ្នឹងហើយប្រហែលជានៅខ្មែរយើងក៏មានយ៉ាងដូចគ្នាគឺយើងអាចលើក tablet ដើម្បីថតបន្ទប់នឹងមួយបន្ទាប់មកយើងយកប៊ិច M Pencil ចំនួនទី3នេះគឺគូសវាសទៅតាមសសរឬក៏ជ្រុងជាងហើយយើងចង់គូសដាក់គ្រឿងសង្ហារឹម decor បែបណាបែបណាគឺយើងអាចគូសនៅលើ tablet ហ្នឹងបានដតាច់លីតែម្ដងចំពោះកាមេរ៉ា selfie សម្រាប់ថតក៏ដូចជាប្រជុំ online យើងទទួលបានទំហំ16 megapixel និង aperture f/2.2ចឹងចំពោះព័ត៌មានផ្សេងៗតាក់ទងទៅនឹងតម្លៃក៏ដូចជាថាតើអ្នកទាំងអស់នេះអាចរកទិញ tablet នេះបាននៅណាខ្ញុំនឹងដាក់នៅក្នុង comment ខាងក្រោមហើយចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងទេយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត Bye bye